គឺថាពូចាប់ពណ៌យកទៅពណ៌ទាំងអស់ហ្នឹងបន្តិចទៀតណាឡានបលិសមកដឹកម៉ូតូពណ៌យកទៅហើយចំហាអត់តន់ដល់ពណ៌បលិសផងអាបលិសឈប់ឡានធ្វើអីពួកអត់អីមែនណាគ្នាយើងមិនបានបលិសឈប់ឡានតាមផ្លូវចាអត់តន់ដល់ពណ៌បលិសផងពូបលិសសុំសួរបន្តិចមើលអត់តន់ដល់ពណ៌បលិសផងមិនបានឈប់ឡានពាក់កណ្ដាលផ្លូវហើយអូពូចេះតែឈប់ឡានទៅលោកប្អូនឯងនឹងឈឺនោមអីចឹងណាអូអញ្ចឹងឯងពូឯងស្មានឲ្យពួកខ្ញុំត្រឡប់ទៅផ្ទះវិញអូមិនបាច់ជប់ក៏បានដែរពូមកដល់ដំណាក់កាលនេះនោមលែងចាញ់ហើយព្រោះឈឺនោមក៏នោមលែងចាញ់ដែរពូអើយពូខ្ញុំសុំសួរមើលពូអាចយកពួកខ្ញុំណាបដូរពីទៅប៉ុស្តិ៍ប៉ូលីសបែរជាទៅលេងកំពង់សោមមិនបានអត់ពូអូបានទេបងអូនពួកខ្ញុំនេះតែចាប់ទៅប៉ុស្តិ៍ដឹងទៅប៉ុស្តិ៍តែគុំនិយាយច្រើនយើងចេញដំណើរទៅមុខទៀតចំកដុំឆៃអ៊ំអាចារ្យដែលជួបមុននឹងតិចមិញណាហើយមិនមកដួលម៉ូតូថាផ្លូវយ៉ាងវិញអូជួយខ្ញុំផងលោកប៉ូលីសជួយផងលោកប៉ូលីសអូយខ្ញុំដួលម៉ូតូទៅរបួសធ្ងន់ហើយលោកប៉ូលីសអូលោកអ៊ំអាចារ្យហើយមិនបាននៅសុកមកដួលម៉ូតូម្នាក់ឯងនៅតាមផ្លូវអញ្ចឹងអ៊ំអូលោកប៉ូលីសអើយឈឺពេញខ្លួនហ្មងលោកប៉ូលីសខ្ញុំចង់ដាក់ពាក្យប្តឹងលោកប៉ូលីសគឺថាមុននឹងមានក្មេងៗរត់លេងឆ្វេងឆ្វាយពេញតែផ្លូវដំបងលោកប៉ូលីសខ្ញុំចង់ប្តឹងពីអាក្មេងៗហ្នឹងវារត់លេងអត់មានមើលម៉ូតូលោកប៉ូលីសអូមានក្មេងដំណើររត់លេងឆ្វេងឆ្វាយតាមផ្លូវទៀតឥឡូវក្រុមពួកវានៅណាអ៊ំប្រាប់មកខ្ញុំចាប់ពួកវាយកទៅប៉ុស្តិ៍ទាំងអស់នេះអាកាម៉ាប់មួយនៅចិត្តម៉ូតូក្មេងឥឡូវញ៉ៃរត់ឆ្វេងឆ្វាយអត់មានមើលម៉ូតូមានមើលឡានអីទេឥឡូវតើយកទៅណែនាំនៅប៉ុស្តិ៍បន្តិចមិនកើតអូបាទអ៊ំកុំភ័យចាំខ្ញុំចាប់ពួកវាយកទៅប៉ុស្តិ៍អញ្ចឹងប៉ូលីសនៅឡានខាងក្រោយណាចុះមកចាប់អាកាម៉ាប់មួយមើលចុះមេឲ្យចុះចាប់អាកាម៉ាប់ណាមើលដល់មានឃើញមនុស្សអីផងមេបញ្ជាថាឲ្យចុះទៅចាប់ហើយឥឡូវឲ្យចុះទៅមើលសិនណាចូលមើលឃើញមេសុំសួរមួយមេឲ្យខ្ញុំទៅចាប់អាកាម៉ាប់ឯណាមេបើខ្ញុំអត់មានឃើញមានមនុស្សកាម៉ាប់នៅនឹងផងមេខ្សែកាម៉ាប់បានសួរមើលឥឡូវដល់មើលសិនមើលឃើញហើយតែទួមិនជឿមេ1 2 1 2 1 2 1 2 1អាយ៉ាហួយដួលម៉ូតូឈឺហើយលោកប៉ូលីសឈឺខ្ញុំមិនពេទ្យណាចំកដុំឆែបស្មានអាកាម៉ាប់ណារត់ចូលម៉ូតូតាចាតាមពិតអាប៉ាចៃសោះបើសាប់ជោគចឹងគួរតែចាប់យកទៅប៉ុស្តិ៍ឲ្យប្រមាច់មិនបញ្ជារបស់មេថាចាប់ហើយទោះជាជោគក៏ថាចាប់ដាក់ឡានទៅប៉ុស្តិ៍អាកូនតាចង់ទៅនេះចូលមកអាប៉ាចៃនេះធ្ងន់ចូលមកវិញហើយជាប្រហែលគីឡូអាចធ្ងន់ដល់កអូមកកាម៉ាប់នឹងមែនដែលរត់ចូលម៉ូតូអមបាទលោកប៉ូលីសគឺអាកាម៉ាប់មួយហ្នឹងឯងលោកប៉ូលីសនេះមុខសញ្ញាថ្មីដែលចូលចិត្តរត់លេងតាមផ្លូវរត់ចូលម៉ូតូពីងាយឡើងថ្ងៃមេឥឡូវចាប់វាបានហើយ
trong đốm chai hạ chụp nâng sạch hay chạp lên một thứ ấy cái mi ấy ôi cho được chạp để rồiยังchạp màu đó nữa nhẹ trộm tàu đài chẳng bỏ đã lư lan mà chẳng giờ đã đọt cái này po dân này ô này chui lực chụp đã lan đấy ôi chui giật ke rồi trong bãi trời mà bố mà đừng sốc sốc cần mà chụp mũi đi ra mẹนะผมอะไรพิมพ์ยืมลายกลมพิมพ์ไอไฟเลยไอโฟนบนน่ะมาอมมาจ้าลายดังคุยแล้วนะเทียดมาล้างล้านมาขยำชุนอมเตเป้โอ้ผมเคยขยำดูมาเตาบันนังบันไดขยำมาเตาเป้ได้รูปลิไม่เลยขยำอมดูมาเตาเธอระบุเตาเป้ได้ให้บ่มันเตาเป้เตาหน้าเว้ยต่อได้เตาเป้ได้รูปลิจังเตาหัวcái chi mà tao bọc chuột bọc cái tao pet hay ai thôi là vua pin luôn ấy trong tao vọt miếng thay đây tam pet tao cứ chơi thế lục ly rồi thà nhom là nghịch nữa chuột nạt cho môi lúc tao sốt môn bôn không mau vậy kia lục ly tam pet chẳng thế ôm mà cha mà đây lang lan mọc nhầm chun ôm tao pet sân nhá mà ôm lang lan sân mọc nhầm chun ôm tao pet còn ai kết là rương tao vọt không mau nữa đó cái này phim mà dạ đây rồi này phim ở phim mình chụp anh đây chụp chặt chưa đâu anh ơi một cái anh thôi là bao nhiêu đi anh đi chặt bên kia sao nó một cái anh nữa đấy là có ma phải cái này phim mà có ma dạ đây rồi chặt tôi cái lại mà thấy kia là nó cả mấy ngày rồi anh ơi chui con một cái rồi chụp chặt con cái nó mấy anh ơi chui con một cái rồi chui con rồi chụp chui con rồi lúc ly chụp làm sân lúc ly rồi chụp chơi không chụp nè nè lúc ông ly chụp làm sân ấy để chui cho mình không nó sạch chụp cầu cô viên đá lên rồi đặt kia có lúc ly còn người viên trên sân ấy rồi sạch chụp mình khan men mó ở đây mình này chơi đấy ôm mà lấy ôm mà cha từng quỳ đi còn cao cho mình cái mấy nữa ôm hay dừng vô chụp nó một quỳ không lan mình cái mọi việc bạc cài mình khan ghê bị coi nè cầm đo coi quạt nè lại coi lan này coi quạt bà đây được ôn pli tham ấy lan coi bà hai ồ được ôn bà kia chỉ kèm kia món nè lại đi nhung cái bông cái trong tay quạt chụp cho mình lúc sạp hồng được ôn mà cha như chẳng màu cho mùi kia lan coi trong tay na cháu kia ở miếng đi ôn mà cha lại dừng nơi được ôn kia chôm kia nữa ngay
អូយណាគេធ្វើអញ្ចឹងឯងលោកប៉ូលីសកន្លែងខូចមកកពូមិនខូចមកខូចអីនៅក្បែរចែកដីក្បែរកន្លែងដុតខ្មោចនៅក្រោយវត្តចឹងវិញលោកប៉ូលីសលោកប្អូនឯងក៏មិនសួរឡានមកសួរខ្ញុំមិនដឹងបើឡានវាខូចវាមិនប្រាប់មុនផងណានិយាយថាលោកប្អូនប៉ូលីសឯងអត់ឲ្យខ្ញុំទៅវត្តជួបលោកមុនហ្នឹងហើយក៏អត់អីដែរបើតែលោកប្អូនប៉ូលីសឯងមកឈប់មកខូចឡាននៅខាងក្រោយវត្តហ្នឹងថាចូលផ្ទះឯងទៅទៀតដឹងខ្លួនហើយអូមិនអ៊ំនៅខាងក្រោយវត្តហ្នឹងមានដាក់អន្ទាក់សត្វទេអត់អីទេចាំមើលទៅមកខ្ញុំចាប់យកទៅប៉ោះទាំងអស់ហ្នឹងអ៊ំអាចារ្យអើយកុំភ័យមីឥឡូវឡានមីខូចហើយឥឡូវពួកខ្ញុំគិតមិនមីខ្ញុំសុំទៅមុនបានអត់មីហេអើវ៉ៃសែបនេះហើយសែបអីប្រញាប់ទៅណាអូអាជាសែបផងមីអ្នកណាមិនដឹងនៅតំបន់ក្រោយវត្តនេះអ្នកស្រុកអ្នកភូមិគេល្បីទាំងយូរហើយមីអើយឥឡូវម៉ោង8 9យប់ហើយប្រពន្ធខ្ញុំឆាប់អ្នកទៀតមីខ្ញុំសុំទៅមុនបានអត់មីណែបើសិនតែខ្សែបាយប្រញាប់អញ្ចឹងខ្សែបាយទៅមុនណាតែកុំភ្លេចទៅដល់ហើយជួយជាងឡានឲ្យមើលឡានខ្ញុំផងណាបាទមេបាទអរគុណមេបាទអូអញតែប៉ុណ្ណេះរួចខ្លួនហើយអូយ